ជាវាសនាគង់បានមកលែមករួមភ្នំថ្នាអពីចិនដាអសំណាមានគង់បានក៏និតថាក៏និតថាមករួមវាសនាណមកចំណែកជារៀមក្រៀមក្រមចំបានស្រស់ស្រីមកណាស់ធម្មបីជាគូគៀកានព្រមទូមសច្ចាប្រាប់ត្រត្រានត្រៃថាអូនអើយជីវិតណាបងជារៀមក្រៀមក្រមចំបាយរាល់ថ្ងៃផ្លែក្រែងជាស្រីអានក្តីមំណងមកដល់រូបមកតែផ្សងចាំចងរងอยู่ហើយอยู่ហើយបើសិនវាសនាគង់បានស្រស់ស្រីមកណាស់ធម្មីជាគូគី